ស្រាយនៅចម្លើយនេះអូបេសកកម្មនេះជាបេសកកម្មថ្មីរបស់ខ្ញុំមួយទៀតហើយមនុស្សរាល់គ្នាតែនឹងចង់បានរបស់អ្វីមួយមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនអ្នកខ្លះចង់បានលុយច្រើនអ្នកខ្លះចង់បានការស្រឡាញ់រីឯអ្នកខ្លះទៀតចង់បានបន្ទុកខ្ពស់សម្រាប់ខ្ញុំវិញខ្ញុំចង់បានរបស់ប្រើប្រាស់ដែលទំនើបដូចជាទូរស័ព្ទដៃកុំព្យូទ័រដើម្បីសម្រួលដល់ការងាររបស់ខ្ញុំជាពិសេសខ្ញុំត្រូវការប្រើសម្ដីផ្អែមល្ហែមពេលខ្លះរៀងតឹងរឹងហើយពេលខ្លះរៀងឆ្នាំបន្តិចហើយបើសិនជាចង់បានរបស់អ្វីមួយអ្នកទាំងអស់គ្នាត្រូវធ្វើយ៉ាងណាធ្វើយ៉ាងម៉េចទៅបានរបស់ទាំងអស់នេះទៅណាមកតាមខ្ញុំយើងនឹងធ្វើការស្វែងរកទាំងអស់គ្នាស្អីបងតាំងពីស្អីបងអឺបងសុំសួរសំណួរមួយណាចាតើបងចង់បានអ្វីដែរចង់បានសម្ភារៈជាងទេអាចធ្វើបានហើយចូលសម្រាប់អូនវិញចង់បានកាបូបដែលមានម៉ាក3ខ្លាំងជាងគេហើយដើម្បីបានកាបូបហ្នឹងតើបងត្រូវធ្វើយ៉ាងណាតោះខ្ញុំទៅលើមកខ្ញុំស្ទើរចាអរគុណច្រើនពួកគាត់ទាំងពីរនឹងប្រើសម្ដីប៉ែមថែមដើម្បីយកនៅរបស់ឲ្យគាត់ចង់បានឥឡូវនេះខ្ញុំនឹងទៅសួរអ្នកផ្សេងទៀតមកហាត់សួស្តីតើបងតើបងទៅធ្វើយ៉ាងណាទៅបានផ្ទះគំរូល្អៗបែបនេះខ្ញុំត្រូវការគូបានក៏ជាច្រើនហើយក៏នៅវាស្អាតហើយមកក៏ថាណែដល់ព្រៃហ្នឹងក៏ថាវាស្អាតដែរហើយមានដល់បង្ហាញចំណុចមួយដែលសំខាន់ឲ្យមានរបស់ចូលចិត្តស្នឹងកន្លែងយើងហ្មងសម្រាប់គាត់គាត់ត្រូវប្រាប់គេតាមត្រង់មកជាម្ចាស់ហាងហ្នឹងមែនបាទថ្ងៃអនាគតបងមានកូនបំណងអីអត់ក្នុងអនាគតបើសិនជាអាចខ្ញុំអាចបើកហាងបានតើបងមានមធ្យោបាយអ្វីខ្លះខ្ញុំគិតថាខំប្រឹងប្រែងឲ្យច្រើនឱកាសមានវាអាចជោគជ័យបងប្រុសខាងនេះគាត់ថាការខំប្រឹងដល់ខ្លួនឯងអាចធ្វើឲ្យគាត់ជោគជ័យហើយជាអ្នកជំនាញរបស់យើងតើគាត់នឹងបញ្យល់យ៉ាងណាបងអូសួស្តីមានកាយដែរខ្ញុំសុំសួរសំណួរមួយបានអត់អូមានអីបានដែរចេញគួយបងជួយពន្យល់បន្តិចបានអត់ដើម្បីសម្រាប់គោបំណងផ្ទាល់ខ្លួនណាតើយុវ័យរបស់យើងត្រូវធ្វើយ៉ាងដូចម្ដេចទៅចាទីមួយអ្វីដែលសំខាន់គាត់យុវ័យរបស់យើងមិនត្រឹមតែចង់ទេត្រូវប្រាប់ខ្លួនឯងថាខ្ញុំនឹងធ្វើវាខ្ញុំនឹងបានវាល្អជាជាងបើវាថាចង់ទី2យើងត្រូវមានយុទ្ធសាស្ត្របងយើងយុទ្ធសាស្ត្រនឹងរួមច្រើនណាទាំងសង្គរៈទាំងព័ត៌មានទាំងមនុស្សដែលយើងត្រូវការទាំងក្រុមការងារដែលយើងត្រូវធ្វើការជាមួយហើយយុទ្ធសាស្ត្រទាំងអស់នោះវាចេញមកពីការស្រាវជ្រាវអ្វីដែលចាំបាច់ដែលយើងត្រូវតែរំលឹកខ្លួនឯងគឺត្រូវតែមានភាពជឿជាក់លើខ្លួនឯងបើទោះបីយើងបរាជ័យកុំភ្លេចប្រាប់ខ្លួនឯងថានៅលើលោកនេះគ្មានអ្វីដែលមិនអាចទៅរួចទេបើសិនបើយើងមិនបោះបង់ការព្យាយាមរបស់យើងចឹងណាខ្ញុំដឹងហើយដើម្បីសម្រេចគោលបំណងរបស់យើងយើងត្រូវមានការតាំងចិត្តហើយអ្វីដែលពិសេសហ่าត្រូវចេះតស៊ូព្យាយាមឥឡូវណាភារកិច្ចរបស់ខ្ញុំចប់ហើយជូនបងប្អូនទាំងអស់គ្នាឲ្យជោគជ័យបាយអរគុណអូហូឃើញថាអ្នកសើបអង្កេតដ៏ស្អាតស្អាតផងយើងគាត់នៅក្មេងតែប៉ុន្តែគាត់បានស្វែងរកចម្រាញ់បានល្អមែនតើប៉ុន្មានហើយគាត់ចប់ការងារភ្លាមគាត់បានសម្រាកភ្លាមអូចំណែនដល់ហើយហូយកុំចំណែនអីតិចទៀតទៅពេលដែលយើងចប់ការងារក៏យើងបានសម្រាកដែរមែនទេយារ៉ូហើយនៅថ្ងៃស្អែកយើងក៏មានអ្នកជំនាញដែលនៅក្នុងវគ្គសើបអង្កេតរបស់យើងអំបញ្ញមិញហ្នឹងគាត់នឹងបញ្យលបន្ថែមអំពីបញ្ហាយុវ័យនិងការបញ្ចុះបញ្ចូលគឺនៅម៉ោង12ដល់ម៉ោង1រសៀលនៅក្នុងវិទ្យុឡើយ9ហើយប្រសិនបើអ្នកមានចំណងចង់សួរទៅកាន់អ្នកជំនាញរបស់យើងកុំភ្លេចខលចូលរួមក្នុងកម្មវិធីវិទ្យុឡើយ9ទាំងអស់គ្នាណាកម្មវិធីឡើយ9នឹងមកជួបលោកអ្នកនាពេលបន្តិចទៀតនេះសូមស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធីឡើយ9តាមនេះមានកំណត់ដ៏អស្ចារ្យហើយត្រូវការជំនួយពីអ្នកដទៃដែរអត់បើសិនជាអ្នកមានសូមកុំភ្លេចតំណែងតំណងមកក្រុមការងារលេខ9ដើម្បីបង្ហាញកំណត់របស់អ្នកមិនថាអញ្ចឹងទេរត់មែនហើយយារ៉ូហើយសប្តាហ៍នេះយើងមានយុវវ័យយើងមួយរូបដែលគាត់មានកំណត់មួយចង់បង្ហាញទៅកាន់ទស្សនជនទាំងអស់គ្នាហើយតើតើកំណត់របស់គាត់អាចជោគជ័យបានដល់របៀបណាណោះហើយចាំមើលថាតើគាត់អាចបញ្ចូលមិនចូលនេះឲ្យចូលរួមមួយគាត់បានដែរអត់យារ៉ូឥឡូវយើងទៅស្ដាប់កំណត់របស់គាត់ទាំងអស់គ្នា
ខ្ញុំឈ្មោះវណ្ណិតជានិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យភូមិមិនភ្នំពេញខាងផ្នែកនៃ Department ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ហើយថ្ងៃនេះខ្ញុំមានកំណត់មួយតាក់ទងពីការធ្វើសិភៅរូបថតពីទឹកចំនួនដោយសារតាមទឹកចំនួនប្រមាណខែមុនហ្នឹងខ្ញុំបានចុះទៅខេត្តបន្ទាយមានជ័យហើយខ្ញុំបានឃើញប្រជាពលរដ្ឋមួយចំនួនហ្នឹងគាត់មានវិធីសាស្ត្រផ្សេងផ្សេងក្នុងការទប់ស្កាត់ពីទឹកចំនួនហ្នឹងដូចជាផ្ទះរបស់គាត់ហ្នឹងគាត់ចងចតុលឬក៏បន្លែរបស់គាត់គាត់ដាំនៅលើចង្អើអញ្ចឹងហើយខ្ញុំក៏ថាបើសភៅនេះបើចេញជារូបរាងឡើងខ្ញុំនឹងដាក់វានៅតាមបណ្ណាល័យឬក៏សាលាឃុំពួកអីពេលដែលប្រជាពលរដ្ឋមិនថាខ្វេមិនថាចាស់ពេលដែលគាត់ទៅប្រជុំនៅសាលាឃុំគាត់នឹងអាចយកប្រធានបទឬក៏អាចនិយាយពីបញ្ហាហ្នឹងទៅជួយវិភាគសាជាមួយគ្នាទាំងអស់គ្នានៅក្នុងអង្គប្រជុំហ្នឹងហើយអានេះវាគ្រាន់ជាកំណត់របស់ខ្ញុំទេខ្ញុំមិនដឹងថាកំណត់មួយហ្នឹងសភៅហ្នឹងចេញជារូបរាងនៅពេលណាឯងប៉ុន្តែខ្ញុំគិតថាប្រសិនបើមានការចូលរួមពីមិត្តទាំងអស់គ្នាឬក៏អង្គការដែលពាក់ព័ន្ធអាចជួយចែករំលែកឬគ្រប់គ្រងខ្ញុំបានដោយសារគ្រាន់តែជ្រើសរើសរូបថតពីទឹកចំនួននឹងមានប្រយោជន៍ដល់ប្រជាពលរដ្ឋដែលរងគ្រោះទឹកចំនួនហ្នឹងអ្នកទាំងអស់គ្នាអាចផ្ញើមកកម្មវិធី109បានអរគុណដល់វណ្ណិតយ៉ាងម៉េចដែរទស្សនិកជនទាំងអស់គ្នាគិតថាគំនិតគាត់អាចធ្វើបានអត់អូយអត់អ្នកព្រមចូលរួមផ្ញើរូបភាពនិងសាច់រឿងដែលតាក់ទងនឹងគ្រូទឹកចំនួនដល់គាត់ដែរអត់បាទអរគុណយ៉ារ៉ូនិងមនីរតន៍រាល់សប្តាហ៍នៅក្នុងវគ្គនេះតែងតែពំនាំនៅអ្វីដែលសប្បាយៗចំពោះទស្សនិកជនក៏ដូចជាអបដល់ឱកាសឲ្យមិត្តយុវវ័យដែលមកទស្សនាទីនេះតែងតែចូលលេងល្បែងកំសាន្តរហូតហ្នឹងមែនទេហ្គេមនៅសប្តាហ៍នេះគឺឈ្មោះថាកំសាន្តខ្ញុំឥឡូវហ្នឹងដូចយើងឃើញស្រាប់ហើយមាន2ក្រុមគឺក្រុមខាងសនិងក្រុមខាងកំហំដំបងធ្វើកាយវិការឲ្យគេសើចបន្ទាប់មកបើគេសើចត្រូវយកដំបងនោះទៅកាច់តែប្រសិនបើគេមិនសើចអាចទះដៃឲ្យសមាជិកមកជំនួសរយៈពេលលេង40វិនាទីបាទអញ្ចឹងក្រុមកំហំអាចឡើងមកខាងនេះបានហើយអាចយកដំបងម្នាក់មួយបាន3 2 1ចាប់ដើមធ្វើមកសេរីអូធ្វើអឺអឺជាអត់តែទេអស់20វិនាទីហើយបើសិនបើគិតថាអត់អាចធ្វើបានអាចដោបានអូបើសិនគិតថាខ្លួនអាចធ្វើបានទេអាចឲ្យសមាជិកក្រុមជួយ9 8 7 6 5 4 3 2 1អស់ហើយចាំអត់ហើយយើងឃើញថាក្រុមសគាត់អាចធ្វើអីក្រុមកំហំបានទេតោះចឹងឥឡូវក្រុមកោះក្រុមឥឡូវយើងយកគ្រប់គ្នាណាត្រៀមខ្លួនម្ដងតោះអញ្ចឹងក្រុមសប្រយ័ត្នចាញ់គេចាប់ដើមអូយប្រជាភ្នែករកមែនមាត់ឫអើផាត់គេហើយបាត់អស់20វិនាទីហើយអើយមើលទៅបែរជាមិនទីគ្នាទេមើលទៅចាំមកអីអាយ4 3 2 1អស់មកអើយបានធ្វើគាត់ណាបាទអរគុណណាក្រុមពួកគាត់បាច់ជាប្រកាយប្រកាយមែនតើប៉ុន្តែអត់ទាន់នោះណានឆានណាចាញ់ឯងយើងនឹងមានវគ្គបន្តបន្តទៀតមែនទេខាត់ទ្រីនឥឡូវយើងចូលដល់វគ្គ2ដំបូងសមាជិកម្នាក់ត្រូវមកសួរសំណួរអ្នកដែលឈរត្រូវឆ្លើយតែពាក្យលោយ9រយៈពេលលេង40វិនាទីចាប់ដើមអេសំសួរឯងមើលមកដឹកនេះឈួតដូចចិត្តទេខ្ញុំថាគេលោយ9ហេបើខ្ញុំសុំឆ្លាញ់មិនដែរលោយ9អេខ្ញុំធ្វើអត់មីឆ្លាញ់ខ្ញុំអីណែណែណែអេមិនខាន់ណាមកទៅមិនខាន់ណាមិនកាច់ឃើញហាគាត់ខាងនោះតើញហើយចេញថ្មីចេញថ្មីកុំឲ្យចេញថ្មីណាតោះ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 ទៀនណាណាលោយ9យើងថត10ទៀនទៅតាណាលោយ9ឈ្មោះអី8 7 6 5 4 3 2 1អស់មកឃើញថានៅតើ2ក្រុមកំហងធ្វើឲ្យប្លត់ស្នេហ៍មកហើយប្រាប់ថាកុំឲ្យប្រែទឹកមុខចេញថ្មីហ្នឹងមិញហ៎មិនចង់អួតថ្មិញដាក់ដបងមែនមិនមែនទេនិយាយលេងទេតោះអញ្ចឹងថាក្រុមកំហំចាញ់គេមួយដបងហើយតោះអញ្ចឹងអាចក្រុមសម្ដងអាចយកដបងពីខាងនោះមួយចាប់ដើមស្ដីមិនអត់ធូតខោអញ្ចឹងលោយ9
ngày nắng tới nam mà nhớ mất lôi buồn ta lên mình sang sang mất bài hết bật chân hay nữ lôi buồn mất sao chứ lôi buồn mất chân thứ mấy nhỉ lôi buồn mất bạn thứ mấy nhỉ lôi buồn mất nhau mà lôi buồn ê lên buồn hai tuổi lên buồn mấy sao chứ lên buồn mấy sao chứ lên buồn mấy sao chứ lên buồn 5 4 7 2 1 ui sao chứ mong miên mắt phải tông mong nắng ăn miên sao miên phải tông mong hồn à lỡ giờ đang hành là cái sai ta lo chua xong mấy sai chứ sai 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 ô ạ con nà nà cái tha sai khá xong hồ mới luôn thôi ô thấy cái này ớt sao ấy mơ tao giật đó kê tê mình đi thăm mấy chấn cha cháu cha cháu lò cha ok vậy cha cha cháu lắm nè tò chân tò chân chân là bà to bà to tiệt à lớn đấy ha dân châu vẹo bay bình bà đo đồng bốn thừa cái với ca nắng xâm liền thừa dặn ná ở kia sau rồi dạp phê lến xài sập ví nè tì chân ok vô lấy trong đồ hôm mùi chấp đồng nhông cuốn này ơ mùi như cuốn ê nhảy vô thơm là nhau hả ê ư thật đen ác kì kì ác kì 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 ơ đập thăm bình để tì hai ê đà lên đà lên đà lên ê đà lên nhảy อ้อมาไพ่ปรามเป็นเดตีหายเล่นไล่เล่นไล่เล่นไล่มือบองสลังโอนนะโอนหลังบองเตยโอนนะบองสลังโอนแล้วนะทำไมได้ปั๊มเปิลประมวยมาบานบุญใบปีมวยอ้อมาโอ้ยต่อจังไอ้พวกกับรับดูเนี่ยบ้านจับดำngay xì mà từ chồng một bộ quát mình được ấy và cài tóc men sợ ông mà thấy cái gì hái miêu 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 sáu hai tập buôn bay bi muôi ôi ចង់ឲ្យកូនតាំងពីអាចធ្វើការទឹកដបងហ្នឹងមកចង់អចាំមែនតែនចំពោះការលេងល្បែងសំដាប់ឡាននេះមែនទេកាធីនតែឥឡូវចង់ដឹងថាក្រុមខាងសមានតិចនិចមិនខ្លះមិនគាត់ឈ្នះអញ្ចឹងឥឡូវប្រើតិចនិចហ្នឹងមកទប់សំណាយបានល្អអញ្ចឹងអេយើងក៏មើលមុខគេអូអញ្ចឹងយើងក៏មើលមុខគេជឿជាក់ថាក្រុមទាំងអស់បើសិនជាឈ្នះដោយសារតកាសសាមគ្គីហើយនឹងឱកាសសហការគ្នាបានល្អទើបឈ្នះមែនទេអញ្ចឹងខ្ញុំទៅសួរក្រុមខាងចាញ់វិញមើលមិនដែរមានអារម្មណ៍មិនដែរអញ្ញឹមលហូតឯក្រុមនេះចាញ់គេសោះហ្នឹងនិយាយលេងណាចាញ់តែសុបាយអូចាញ់តែសុបាយដែរឲ្យតែបានលេងណាបាទអញ្ចឹងសម្រាប់វគ្គនេះគឺយើងបានបញ្ចប់ហើយហើយនឹងសប្តាហ៍ក្រោយយើងនឹងមានអ្វីដែលថ្មីថ្មីប្លែកប្លែកសុបាយសុបាយជូនទស្សនិកជនអរគ្នាទៀតកម្មវិធីលុយ9នឹងមានអ្វីប្លែកភ្នែកនាពេលបន្តិចទៀតនេះ